ទស្សនិកជនជាទីគោរពនិងជាទីមេត្រីខ្ញុំបាទក៏សូមជូនសមាជិករបស់កីឡាករទាំងពីរបង្គុលក្រហមឆ្លៀកខោពណ៌ក្រហមទម្ងន់65គីឡូក្រាមអាយុ20ឆ្នាំកម្ពស់1.79ម៉ែត្របាត់ពិសោធន៍ប្រកួតចំនួន105ដងឈ្នះ86ដងចាញ់18ដងស្មើម្ដងនិងផ្ដួលដៃគូឲ្យសន្លប់ចំនួន37ដងជាកីឡាករដែលមកពីភូមិក្រលគោសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកែវរាជធានីភ្នំពេញថ្វាយបង្គំគ្រូតាមរបៀបព្រះលក្ខពតសីមាជាសិស្សមកពីក្លឹបបាស្រីសាបដែកនៃសមាគមកីឡាក្រសួងមហាផ្ទៃដែលមានគ្រូបង្វឹកគឺលោកសោតបុន្ធីលោកលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍វត្តមានរបស់បង្គុលក្រហមគុណខ្មែរសោតវិស្នាជាបន្តក៏សូមជួនសមាជិករបស់បង្គុលឃីវស្លៀកខោបង្ឃីវទម្ងន់65គីឡូក្រាមអាយុ27ឆ្នាំកម្ពស់1.75ម៉ែត្របាត់ពីសោប្រកួត82ដងឈ្នះ61ដងចាញ់18ដងស្មើ3ដងនិងផ្ដួលដៃគូឲ្យសន្លប់ចំនួន12ដងគឺជាកីឡាករដែលមកពីស្រុកនងសែនខេត្តឧដុង្គធានីលោកលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍មកទានរបស់កីឡាករបង្គុលខៀវអិចត្រាសសូរីឡាបាទទស្សនិកជនការថ្វាយបង្គំគ្រូចាប់ឃីវនៅក្រហមយ៉ាងណាក៏ប្រវត្តិសង្ខេបខ្លះៗបានជម្រាបជូនហើយអញ្ញាកដាលដឹកនាំការប្រកួតលោកសាន់សៅយ៉ន់បាទជាអ្នកដឹកនាំការប្រកួត5ទឹកពេញឬក៏យ៉ាងណាសម្រាប់ការប្រកួតនេះបាទរូបភាពទាំងស្រុងគឺផ្សាយទៅគ្រប់គេហដ្ឋានរបស់លោកអ្នកតាមកញ្ចក់ទូរទស្សន៍បាយ័ននិង Facebook Page Live ទូរទស្សន៍បាយ័នហើយនិង Facebook Page Live មជ្ឈមបឋមគឺ Karabau Cambodiaអរគុណណាស់ចំពោះទឹកចិត្តបងប្អូនយើងទាំងនៅទីនេះបាទទាំងភ្ញៀវជាតិនិងអន្តរជាតិនៃការចូលរួមទស្សនារៀងរាល់សប្តាហ៍ថ្ងៃអាទិត្យបាទយើងមានការប្រគំគង2គូប្រកួតជូនលោកអ្នកទស្សនាអ្នកប្រដាល់គុណខ្មែររួមជាមួយនឹងអ្នកប្រដាល់ថៃបាទហើយនឹងអ្នកប្រដាល់បរទេសផ្សេងផ្សេង2គូដូចសពដងចាំមើលថាសមត្ថភាពបច្ចេកទេសកលល្បិចបង្គោលក្រហមសោតវាសនាឬក៏បង្គោលឃីវអិកស្ត្រាសេរីលាក់បាទសសេរីលាក់បាទគូនេះគឺ65គីឡូក្រាមហើយប្រកួត5ទឹកបាទបង្គោលក្រហមដូចបងប្អូនបានដឹងការថ្វាយបង្គំគ្រូរបស់គេមកអែមបាទយូរតិចដែរប៉ុន្តែមិនធុញតែធម្មតាគុណខ្មែរយើងបើជាប្រិយភាពក៏ឆក់យកអារម្មណ៍នៃការទស្សនារបស់លោកអ្នកគឺថ្វាយបង្គំគ្រូនឹងឯងគឺតាមរបៀបបាទព្រះលក្ខពតសីមាបាទនេះកតិកាទាំង6ចំណុចសំខាន់របស់គុណខ្មែរដែលកីឡាករទាំងពីរមិនត្រូវបំពានទេបាទទោះបីស្ថិតនៅក្នុងកលៈទេសៈពេលវេលាណាក៏ដោយគឺប្រកួតធ្វើម៉េចឲ្យគេចផុតពី6ចំណុចសំខាន់សំខាន់នេះប
ចៅក្រមត្រៀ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 មប្រដាប់គុនខ្មែរភេទជ្ជៈបើកកម្លាំងខារ៉ាបាវគូមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី1 Round 1បាទអ្នកប្រដាល់គុនខ្មែរបង្គោលក្រហមសោតវាសនាបាទបបពិសោរបស់គេគឺមករ៉ែលបាន105ប្រកួតបបពិសោរបង្គោលឃីវអេកស្ត្រាបាទ61ប្រកួតនៅលើសង្វៀនដូចគ្នាបបាជាមួយសោតវាសនាវ័យមិនជាលើសគ្នាប្រហែល27ឆ្នាំបង្គោលឃីវហើយ20ឆ្នាំបង្គោលក្រហមបាទក្រហម20ឆ្នាំមើលទៅចង់ចាស់ជាងបងរទ្ធីទៀតណាខ្ញុំថាចាស់ជាងខ្ញុំចាស់ជាងបាទលេខសោកទីជឿនឹងយន្តលេងមកតាមដានការប្រកួតអេកស្ត្រាសហសេរីឡាក់បាទដល់កាប់មកខាងលើសិនរបស់សោតវាសនាបាទអត់ត្រូវគោដៅអាញាកដាលឲ្យវាយទាត់ជើងជួយមកគោគៀវមួយដៃបាទឆ្វេងមកពីរដៃទាត់បាត់របស់អេកស្ត្រាសងទៅជើងក្រោមមួយជើងបាទរបស់បង្គោលក្រហម2ជើងក្រហម1ជើងសងបង្គោលគៀវអេកស្ត្រាបាទសោតវាសនាទោះគុំដៃជាប់ចូលទៅទៀតសោតវាសនាបាទលូកដៃឆ្វេងស្ដាំជីអត់វាយមួយដៃស្ដាំទាត់ជើងឆ្វេងរបស់អេកស្ត្រាណែអញ្ញាក្រាលហើយវាយបន្តទៀតណែប៉ុណ្្នឹងហើយមិនទាន់វាយឬមិនអញ្ញាក្រាលអត់ទាន់ដល់កម្រិតឬមិនបាទអត់ទាន់ដល់កម្រិតគាត់ស្រួយឲ្យវាយបន្តឯងចូលទៅទៀតលូកដៃឆ្វេងបាទសោតវាសនាក្តាប់ដៃអេកស្ត្រាសោតវាសនាគុំស្ដាំបាទលូកចូលដកថយបាទបែរខ្លួនអញ្ញាកដាលបាទដាក់កម្លាំងខ្លាំងថាវ៉ៃមួយជើងជួយទាត់ជើងស្ដាំសងសោតវាសនាបាទតាលើហើយបាទតាអញ្ញាកដាលស្រែកច្រើនដងពមៀនទៅពីលើហើយបាទចូលទៀតគុំរៀងខ្លួននេះពមៀនដាក់អញ្ញាដាក់ដៃចុះឲ្យវ៉ៃទៀតធាក់មួយជើងជួយសោតវាសនាបាទវ៉ៃអញ្ញាកដាលថាវ៉ៃបាទបើថាមិនវ៉ៃពមៀនលើហើយទៀតមួយដៃស្ដាំបាទសោតវាសនាវ៉ៃទៀតបបិននឹងហើយអត់បៃទៀតមិញអូអញ្ញាកដាថាបបិននឹងអត់តាន់ពេញចិត្តខ្ញុំថែមទៀតទួលនឹងជន់ថាបបិននឹងអត់ប្រឡំនេះចោលកាយឆ្វេងបាត់គូសោ1 2 3 4 5 6 7ហើយរៀងឯក្រោយហើយរៀងបន្តការប្រកួត continue អូប្រឡំសូត្រវាសនាបាត់កែងឆ្វេងមើលសុំមកដួយទៀតមើលសុំម្ដងទៀតមើលមួយជើងបាទគាត់ចុងជើងខាងលើមួយកែងឆ្វេងកែងឆ្វេងណែហើយក៏ហាយហើយណែមួយជង្គង់អេកស្ត្រាសូត្រវាសនាកែងស្ដាំណែឲ្យវាកាច់ជើងមើលបាទឲ្យវាកាច់ជើងមើលអមអញ្ញាកដាស្រែកទេបាទដាក់ដៃចូលទៀតខ្លាំងដែរណាអញ្ញាកដាមួយកែងស្ដាំចប់គ្រប់គ្រប់គូសបាទម្ដងនេះលែងរត់ទៅរត់ទៀត2 3 4 5 6 7 8មកបាយបានទៀតនេះបន្តកាប់គួរសំភារណាចូលចិត្តចាប់ទឹកអើយបាទចូលចិត្តចាប់ទឹកឲ្យធាក់មួយជើងសុំអត់ដៃស្ដាប់ចាប់ទឹកបាទចាប់ទឹកទី1 and our first round បាទល្អណាស់បងវាសនាក៏សូមសំលេងអបអសាទរបង្គោលក្រហមមួយឲ្យបានខ្លាំងមកបបោតបាទអ្នកស្ងាត់ពេកចេញក្រៅ second out ប្រដាប់គុនខ្មែរភេទជ្ជៈពើកម្លាំងខារ៉ាបាវគូមិត្តភាពអន្តរជាតិរវាងកម្ពុជានិងថៃទឹកទី2 round 2
បាទទស្សនាការប្រកួតគូមិត្តភាពអន្តរជាតិគុនខ្មែរប៉ះកីឡាករថៃបង្គោលក្រហមគុនខ្មែរសូលវាសនាបង្គោលខៀវមកពីប្រទេសថៃអេកស្ត្រាបាទសរសើរអេកស្ត្រាបាទរាប់2ដងតែងើបមករួចមកបាទងើបមកប្រកួតរួចថែមទៀតបាទកណ្ដាដែរសរសើរវាសនាបាទគឺថាមានន័យថាបាច់សរសើរគាត់ងើបរួចបាទតែសរសើរគាត់រាប់ឯណាបាទសរសើរគាត់ងើបរួចបាទអ្នករកលោកកញ្ញាកណ្ដាលសរសើររាប់2ដងគេបាទសរសើរគាត់ងើបរួចបាទតែក៏មិនមែនតែមិនសរសើរវាសនាដែរបាទវាសនាគឺយើងដឹងគាត់ស្ដាប់ហើយបាទមកទឹករាប់2ដងមិនធម្មតាឥឡូវនេះអេកស្ត្រាក៏បញ្ចេញក្បាច់មកវិញបាទវាសនាចុះលោបាទចាំមើលទឹកនេះបាទនឹងទៅជាយ៉ាងណាទេបាទទឹកមួយរាប់2ដងទៅហើយបាទអញ្ចឹងទឹកនេះបាទអេកស្ត្រាក៏មិនហ៊ានបាទដូចមុនដែរបាទមើលទៅរៀងញញើតបាទសូវាសនាតិចហើយវាសនាក៏រក្សាចំហមិនកាន់ជ្រូលបាទកែងមួយបាទរុះកែងមួយទៅលើអេកស្ត្រាជង្គង់របស់អេកស្ត្រាពេញពេញទៅលើវាសនាបាទចាប់គ្រាវាសនាបាទគ្រាចាក់សោជង្គង់របស់អេកស្ត្រាជុកគងរបស់អេកស្ត្រាជុកគងរបស់អេកស្ត្រារុះកែងរបស់វាសនាបាទរុញទៅរុះកែងបាទត្រូវចង់បាទតែត្រូវលោកសាន់សញ្ញាក៏បំបែកបាទគ្រាកគ្នាជាប់សាច់ថ្មីជុកគងរបស់អេកស្ត្រាបាទអោគ្រាកជាប់តែម្ដងបាទគ្រាកជាប់តែម្ដងជុកគងរបស់អេកស្ត្រាបាទអេកស្ត្រាបាទគឺចូលអោគ្រាកកែជង្គង់ហើយបាទលេងហិតលេងកែងឲ្យវាសនាលេងកែងហើយបាទឥឡូវទប់មួយវាសនាសេរីប្លង់ចង់បាទបត់កែងបាទអេកស្ត្រាគៀកជាប់ជង្គង់ពេញបឹកទៀតតែម្ដងបាទពេញសាច់តែម្ដងជង្គង់ជង្គង់របស់វាសនាសងមកវិញជង្គង់របស់អេកស្ត្រាហើយគាត់ថែបាទដូចឈ្មោះគាត់អញ្ចឹងបាទអេកស្ត្រាជង្គង់បាទបាទចូលគ្រាកសាជាថ្មីអេកស្ត្រាបាទលេងអាយយបាទដៃរបស់វាសនាជុកគងរបស់អេកស្ត្រាបាទអេកស្ត្រាលេងហ៊ានបាទគេថាឈរពីចម្ងាយបើកឲ្យវាសនាវាយដូចមុនទៀតហើយបាទដើរចូលវាសនាបាទគាត់បិទចិត្តឆឹងបាទយើងមើលនេះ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 បាទបិទចិត្តឆឹងតែម្ដងបាទចូលក៏ស្រេចជុកគបានមួយទៅលើវាសនាជុកគលើកទី2ទៅលើវាសនាក៏លោកសន្តិយ័នក៏បំបែកបាទបំបែកមកកណ្ដាលសិនក៏អេកស្ត្រាបន្តដើរចូលអោបគ្រាកជង្គង់សាថ្មីបាទគឺគេដូរក្បាច់វាយបាទអេកស្ត្រាដូរក្បាច់វាយហើយបាទគឺមិនអោយវាសនាបាទវាយដៃក៏ដូរបត់កែងមកដូចមុនស្រួលដែរកែងមួយរបស់វាសនាបាទចូលសាថ្មីម្ដងទៀតត្រូវលើកនេះត្រូវកែងបាទគ្រាកអោបបាទក៏គ្រាកអស់ទៅក៏លោកសន្តិយ័នបាទក៏បាទទៅអោបខាត់ចេញមកសិនបាទកែងមួយរបស់វាសនាបាទក៏ចប់ទឹកទី2ប្រដាល់គុនខ្មែរភេទជ្ជៈពើកម្លាំងខារ៉ាបាវគូមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី3 Round 3បាទមកតាមដានសូត្រវាសនាហើយនឹង Extra Sauce Relax បាទសុំប៉ះដៃសិនក៏ខុំគ្រាបមួយជើងស្ដាំណែបាទមួយជើងស្ដាំណែ3ជើងស្ដាំណែអ្នកកែងបត់មួយទៀតសូត្រវាសនាអប់ជាប់អេកស្ត្រាក៏អប់រៀងខ្លួនបបៃសិនអាយ៉ាកាសន្តិយ័នបាទទឹកនេះមិនដៃអប់ទេបាទសូត្រវាសនាជាជីវិតថយថយមែនមួយកាយនេះឲ្យវិញចឹងឡើងអបមរោបាទរឿងគេគេធ្វើរឿងគេរឿងយើងចឹងចេញក្បាច់យើងបាទរឿងគេអាយ៉ាកាឲ្យស្ដាប់ពិនឲ្យស្ដាប់ផងបាទរួចហើយបៃទៀតសូត្រវាសនាធាក់ជើងឆ្វេងនេះក៏ខំចូលទៀតអេកស្ត្រាចូលយល់នេះយល់អត់កើត
បាទចូលទៅអោបបៃអោបកែងអោបវាចឹងឡើងមើលអាចគុងអេកស្ត្រារួចបបាយសិនអញ្ញាកណ្ដាលចូលលែងចូលហើយបាទតាចូលតាចូលកែងវាស្រាវាស្រាទាត់ជើងស្ដាប់មួយសិនពីរជើងស្ដាប់សិនបាទមិនមែនខ្ញុំបយុះទេការពិតមកមកចគុងឆ្វេងអេកស្ត្រាអេកស្ត្រាអញ្ញាកណ្ដាលបបាយបាទណោទៀងចេញហើយទួលយន់ទៀងចេញវាយទៀតសូនវាស្រាទឹកនឹងផ្ដាច់បានអត់មើលទៅចគុងស្ដាប់អត់ចូលមួយចគុងឆ្វេងអេកស្ត្រាបាទបបាយទៀនអញ្ញាកណ្ដាលបាទសុំផ្ដាច់បានអត់មើលទៅដកថយសូនវាស្រាមួយកាយអត់ផុតបាទអត់ផុតចគុងឆ្វេងរាវអេកស្ត្រាតាចគុងគូជើងគូចគុងឆ្វេងស្ដាប់អេកស្ត្រាបាទមកច្រករបស់អេកស្ត្រានេះគឺថាក្លេអោបចគុងមានប្រៀបបាទបើវាយប្រយោលឆ្ងាយកាយបត់ទាត់វាស្នាមានប្រៀបជាងបាទដើរចូលទៀតអោបមួយចគុងឆ្វេងមួយចគុងស្ដាប់ខៀវរួចបបាយពីអញ្ញាកណ្ដាលសាន់សាយ័នបបាយសែនបាទទាញហើយក៏ដាក់ដៃបាទវាយតទៀតអេកស្ត្រាចូលវាស្នាបត់កាយស្ដាប់មួយចគុំឆ្វេងគៀវបាំងបកគោលទៅតាមធ្នាសិនបាទអត់សំខាន់សំខាន់បាំងបកគោលមើលអត់ឃើញនិយាយមិនត្រូវបាទដើរចូលទៀតសូនវាស្នាដកថយ2ជំហានបាត់កែងគីឡូកែងឆ្វេងបាទបត់រុយោមួយចគុំស្ដាប់សូនវាស្នាមួយចគុំអេកស្ត្រា2អោវិញចឹងឡើងបាទកែង1អោបកែង2អោបអត់អីទេបាទរុញសិនអញ្ញាកណ្ដាលធ្វើការធ្ងន់ហើយថ្ងៃនេះទូកខាវបួយដៃស្ដាំវាស្រាអេកស្ត្រាដើរចូលវាស្រាបាទពួតមកដៃស្ដាំបួយដៃស្ដាំអេកស្ត្រាបាទមួយទៀតបាទដៃអោបចគុំឆ្វេងបាទអេកស្ត្រាចគុំឆ្វេងអេកស្ត្រាមួយបាទខ្ទាស់សិនសូនវាស្រាជាប់ក្លេមួយបាយទៀតអញ្ញាកណ្ដាលបាទនៅតែប្រមជាមួយគ្នារុញញ៉ៃឲ្យឆ្ងាយតិចឲ្យវាស្រាមានកលាស់ធាក់ដល់គាត់ដៃម្ដងបាទទាត់ឲ្យដាល់ទឹកដៃទៅទៀតវាសនាជួបកែងស្ដាប់អូយបាទឲ្យតែកែងចប់ទឹកទី3បាទចប់ទឹកទី3ប្រដាល់គុនខ្មែរភេទជ្ជៈពើកំឡាំងខារ៉ាបាវគូមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី4 round 4បាទតសើអេកស្ត្រាទឹកទី1រាប់2ដងបាទឥឡូវនេះតស៊ូជាមួយនឹងវាសនាបាទបានដល់ទៅទឹកទី4ឥឡូវគាត់តែបន្តប្រើក្បាច់របស់គាត់គឺចូលអោបគ្រាកដើម្បីឡើងជង្គង់ដដែលបាទនេះហើយបើគេហៅថាបាទគេថាការដឹងពីបាទភាពខ្វះអរាគេចេះប្រើបច្ចេកទេសផ្ទាល់ខ្លួនភ្លាមភ្លាមបាទដើម្បីចូលទៅបាទប្រើតែក្បាច់នេះបាទវាស្នាប់ជាយាមធាក់ថយបាទធាក់ថយតែអេកស្ត្រានៅតែបន្តដើរចូលបាទកាប់ចានមកក៏អេអេកស្ត្រាបាទជើងជាប់ហើយបាទហាមបាទហាមបាទបាទវាស្នាថយអេកស្ត្រាចូលទៅគ្រាកដើម្បីបាទគេហៅថាបាទអោបធាក់ប៉ុន្តែវាស្នាក៏ធាក់បាទគេហៅថាធាក់ថយដើម្បីបាទកុំឲ្យអេកស្ត្រាចូលចិត្តបាទអេកស្ត្រាអោបជង្គង់បាទអោបជង្គង់ក៏រុញវាស្នាទៅដល់បាទដល់ចុងសង្វៀនតែម្ដងបាទអេកស្ត្រាបាទគឺនៅសល់តែមួយច្រកនេះទៀតទេបាទគឺចូលអោបគ្រាកដើម្បីបាទលេងជង្គង់បាទជង្គង់ទៀតឲ្យអូយបាទពេញពេញមកទៅលើបាទសូនវាសនាតែម្ដងបាទប៉ុន្តែក៏លោកបាទសាធយ័នក៏ប្រាប់តែថាឲ្យស្ដាប់បាទឲ្យស្ដាប់បាទស្ដាប់បាទឥឡូវអេកស្ត្រាចូលបាទវាសនាក៏ម៉ាត់បាទអេកស្ត្រាចូលអោបជង្គង់ថែមទៀតបាទវាសនាកំពុងតែរកវិធីដោះបាទថាដោះយ៉ាងណាបាទឲ្យចេញសម្បីការនឹងឲ្យរួចបាទសម្បីការបោះអេកស្ត្រាបាទចូលឥឡូវចូលទៅរੂកែងមួយបាទវាសនាបាទអេកស្ត្រាគឺ
មានតែវិធីមួយគត់បាទគឺអោបជង្គង់អោបជង្គង់បាទគ្រែអោបជង្គង់បាទអញ្ចឹងគឺរបៀបដោះបាទគឺនៅលើសោតវាសនាបាទដោះយ៉ាងណាបានបាទគឺវាសនាជាអ្នកបាទដោះស្រាយបាទបាទអញ្ចឹងឥឡូវយើងមើលហើយបាទនេះគេហៅថាបាទបច្ចេកទេសនៅលើសង់វាផ្ទាល់តែម្ដងបាទអេកស្ត្រាគ្មានវិធីអ្វីក្រៅតែបិចូលហើយវាសនាគឺរុះកែងមួយបាទអេកស្ត្រាបាទបាត់ច្រកបាទអោបជង្គង់បាទវាសនាធាក់ថយបាទធាក់ថយក៏លេងកែងកែងមួយជង្គង់របស់អេកស្ត្រាជង្គង់របស់វាសនាជង្គង់របស់អេកស្ត្រាជង្គង់របស់វាសនាជង្គង់របស់អេកស្ត្រាបាទគ្រាចោបចាក់សោជង្គង់របស់អេកស្ត្រាបានមួយទៀតមុននឹងលោកអញ្ញាកណ្ដាលបំបីបាទបាទឥឡូវវាសនាចង់ខឹងវិញធាក់ចូលដើរទៅវិញម្ដងបាទចូលអីតែឯងម៉ាត់ពួកទឹកម៉ាត់ឆ្វេងតាមកែងរបស់វាសនាអូជង្គង់របស់វាសនាជង្គង់របស់អេកស្ត្រាបាទកែងអីតែឯងមកជង្គង់អីទាំងឯងជង្គង់របស់វាសនាជង្គង់របស់វាសនាបាទចូលចឹងវិញម្ដងមើលបាទបាទវាសនាដើរចូលធាក់កែងវាសនាបាទថយយូរពេកហើយបាទលមមវិញហើយបាទវាចឹងទៅវាសនាបាទកដៅលឹកទៅជាវិញហើយបាទរុញចេញរុញចេញក៏ជង្គង់របស់អេកស្ត្រាជង្គង់របស់វាសនាអេកស្ត្រាកាច់វាសនាមួយក៏ចាប់ទឹកទី4ទី4បាទឲ្យវាចឹងឡើងប្រដាល់គុនខ្មែរភេទជ្ជៈពើកម្លាំងខារ៉ាបាវគូមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី5ដែលជាទឹកផ្ដាច់ព្រ័ត Final Round What the Final Round ទឹកទី5បាទលោកអញ្ញាកណ្ដាលដាក់ដៃក្តៅក្តៅហុយហុយបាទពេលនេះអត់មានចាំការលេងទឹកទី5ហើយបាទវាយក៏វាយមិនវាយក៏តាមតាទៅបាទទឹកបញ្ចប់ទៅហើយទាត់ជើងឆ្វេងសុទ្ធវាស្រាធាក់ឆ្វេងសុទ្ធវាស្រាបាទចុងជើងជាតុលរៀងវាទាត់មួយសែនពួយជើងឆ្វេងបាទនេះបាទយកខ្សែពួរធាក់ជើងឆ្វេងបាទចូលអត់ចូលធាក់មួយទៀតទៅអឹងចូលអោបបាត់ហើយជង្គង់ស្ដាំសូនវាសនាបាទខ្ទាស់ជង្គង់ជាប់អញ្ញាកណ្ដាលទាញបបែកបាទបែរនោះបាទមិនរបូតថ្មីហ្នឹងមិនបាក់ថ្មីឈាមមាត់ថ្មីបាទទាត់ជើងស្ដាំសូនវាសនាបាទមកតាមទឹកបន្តបន្តអេកស្ត្រានេះកំឡុងពេញបឹបចូលចាប់ជង្គង់បបែកទៀតលោកអញ្ញាកណ្ដាលបាទដល់ជូលសូមវាសនាលូកដៃឆ្វេងធាក់ជើងឆ្វេងបំរៀងខ្លួនទៅជាមួយអញ្ញាកណ្ដាលដាក់ដៃឲ្យវៃបាទបាក់ដៃគ្រីទៀតទឹកទី5ធាក់ជើងឆ្វេងសូមវាសនាធាក់ជើងស្ដាំសូមវាសនាបាទធាក់ក្រោមផងធាក់លើផងមួយកដាប់ដៃអេកស្ត្រាបាទទាត់ជើងមួយទៀតទាត់ជើងស្ដាប់អូបាទអត់តំណាងអត់ត្រូវត្រូវមិញដល់ចប់ហើយបាទលោកដៃឆ្វេងសូនវាសនានេះវាយដកថយខ្លះទាត់ខ្លះទាត់ជើងស្ដាប់ខ្លះពួកជើងស្ដាប់កាត់ចានខាងលើបាទសូនវាសនាគុំជាប់ទៀតអេកស្ត្រាដើរចូលវាសនាដកថយដើរពីជំហានទាត់មួយ3ជំហានទាត់មួយបាទមិនប្រកាសថាយ៉ាងណាទេបាទបាក់ដៃជាប់យ៉ាងណាលោកដៃឆ្វេងបាទលោកដៃឆ្វេងលោកឆ្វេងទៅទៀតវាសនាទាត់ជើងឆ្វេងសូនវាសនាតែប៉ុននេះអេកស្ត្រាចូលអត់ចុះបាទលោកមួយកដាប់ដៃត្រង់ស្រូបាទអញ្ញាកណ្ដាលឲ្យវាយទៀតមួយដៃឆ្វេងបាទសូមវាសនាឆក់យោងទីឆិនអេកស្ត្រាក្រោបពីលើមួយបាទកាយបត់ស្ដាំវាសនាមកគោក្រមចាប់គ្រាបបែកបាទសល់1នាទីបាទ1នាទីចុងទឹកទី5បាទលមោពេញលេង1នាទី
បើសិនជាវាយត្រូវអាចស្លាប់បើវាយមិនត្រូវចាប់ទឹកតែប៉ុណ្្នឹងហើយលោកដៃទាត់ជើងស្ដាំសូនវាសនាកណ្ដាប់ដៃវាសនាទៅជាមួយគ្នាទាំងប្រុងទៀតពួយជើងឆ្វេងសូនវាសនាធាក់ជើងសូនវាសនាអេកស្ត្រាប្រាកណ្ដាប់ដៃស្ដាំពួយកែងបាទឆក់យកតម្រងបាទសូមវាសនានេះកែងល្អដែរអាមើលកែងកំឡុងខ្លាំងដែរប៉ុន្តែថ្ងៃនេះចូលកូនឲ្យតិចពេកបាទបញ្ចូលពេញបិទស៊ុបទៅមកកែងចប់សពក្រុមហើយមួយដៃខាងក្រោមសូមវាសនាសូមវាសនាតាមប្រម៉ាញ់ម្ដងចុងទឹកនេះក្តាប់ដៃស្ដាំខាងលើលូអាឆ្វេងធាក់ជើងឆ្វេងទៀតក៏ទៅទាំងព្រមដេញតាមគ្រប់ពីលើប៉ះដៃបាទ14វិនាទីសល់ចុងក្រោយ10វិនាទីអ្នកវាយជួងចាំចប់រយចប់ទឹកទី5អអកាអហកាលីងពងក្រហមក៏មិនបែកបាទអពងសក៏មិនបែកអត់បញ្ហាចុងក្រោយផឹកទឹករួមគ្នាផឹកទឹករួមគ្នាមិត្តភាពយូរអង្វែងកីឡានាំមកនៅមិត្តភាពអញ្ចឹងឯងចាត់ទុកថាសំណាងរបស់អេកស្ត្រាដែរដែលមិនប្រឈប់ដែលមិនបាទផ្ដួលហើយត្រឡប់ប៉ុន្តែស៊ូបាន5ទឹកណែអ្វីដែលយើងសោកស្ដាយណែសិស្សប្អូនខាងក្រោមទាំងពីរនេះបាទអស់សង្ឃឹមហ្មងអស់សង្ឃឹមគ្នាថាបានឡាយផ្ទាល់ហ្នឹងថាឡាយផ្ទាល់ចាប់មកគូទៀតហ្នឹងមែនទេបាទឥឡូវមានអីរំពឹងទៀតយើងចាប់ហើយវាយមិនឡាយទេបងអូនខាងក្រោយបាទយើងរងចាំលទ្ធផលលោកអាយ៉ាកដាប្រមូលហើយ5ទឹកបញ្ចប់បងកុលក្រហមសុទ្ធវាសនាស្នេហ៍បងកុលខៀវដោយពិនទូ